ពិភពគុណបង្ហូរឈាមគ្នាអ្នកលេងមេឃនឹងដី18ឆ្នាំចេញមុខម្ដងដើរសាងតែអំពើអាក្រក់នៅក្នុងពិភពគុណមានក្បាច់គុណខ្ពស់ជាងគេគឺបាតដៃអាគីនិងព្រិលតកបានធ្វើជារៀមច្បងនៅក្នុងពិភពគុណ18ឆ្នាំក្រោយបានក្តាប់ពិភពគុណសម្រាប់អស់ជនកំណាយចំណែកអ្នកណាជាមនុស្សល្អអ្នកណាជាមនុស្សអាក្រក់នោះរឿងនេះគង់តែដឹងច្បាស់នៅថ្ងៃក្រោយយើងជាចោលកំឡាញ់យ៉ាង7មានមនុស្សឆាប់ចេញមកទាំងអស់មកមានលុយប្រមាណយកមកភ្លាមស្រីស្រីប្រមាណនៅទីនេះទាំងអស់ប្រុសប្រុសសម្រាប់ចោលទាំងអស់នៅបានទេឆាប់ទៅលឿនឡើងទៅលឿនឡើងទៅនៅបានទេបងអើយអើយពួកនោះកាយទៅម៉ែអើយម៉ែកាយទៅអើយចូលលុយចេញមកអើយផងអើយឲ្យគេឲ្យស៊ីផងទៅស៊ីមនុស្សអីស្លាប់យ៉ាងនោះអើអត់ទេខ្ញុំចង់ស៊ីដៃស្រស់ជើងស្រស់ឈាមស្រស់ប្រមាថស្រស់ឲ្យខ្ញុំស៊ីតិចទៅសិនទៅពួកនេះសុទ្ធតែជាកូនចៅខ្លួនកខ្វក់ឲ្យស្អុយទៀតផងមានអីគួរចាញ់ទេខ្ញុំស៊ីឲ្យខ្លែមស្រាមកែវបានដល់ស៊ីមនុស្សទៅគេនឹងដឹងថាឯងជាលីកាយឈួនមនុស្សក្នុងចំណោមជនកំណាចទាំង10ហើយអូយមែនហើយគេក៏ដឹងថាឯងជាជីវជីវពឹសដែរហើយគេដឹងថាយើងជាជនកំណាចទាំង10នោះព្រលឹងពួកវាស្លាប់ហើយរាប់ទៀតផងអូយយ៉ាមកដល់អូយអញ្ចឹងមិនលវីងអស់ហើយទេហ៎អើយវីវយក៏ដល់ហើយបាយបបាត់ចឹងអើយអូងាប់មួយទៀតងាប់មួយទៀតហើយអើយសុំទោសដល់ពួកឯងកុំងាប់ពួកឯងកុំងាប់ងាប់អស់ចឹងវីវយខ្ញុំគឺអាចចំគួតក្នុងចំណោមជនកំណាចទាំង10អូយស្លាប់មែនតើណាខ្ញុំស៊ីទៅក្រែងថាប៉ាខ្ញុំស៊ីច្បងហើយមានអាចច្បងមានអីគួរឆ្ងាញ់ទៅអត់ឆ្ងាញ់ទេច្បងចឹងអាចច្បងមានអតិជាដែរអីក៏ឯងស៊ីទៀតមនុស្សតែតែមានអាចចឹងហើយឯងលំបាកមែនអូនេះស៊ីដៃមកខាងទៅអូអីអានេះប្រហែលជាឃ្លានហើយអូវាប្រហែលជាឃ្លានខ្លាំងហើយបានជាឃ្លានទឹកមាត់ហាអូព្រលឹងស្លាប់ហើយលើលោកទីវាមកជួយណាស៊ីសាច់មនុស្សនោះចំមែនបងហើយពីមានផ្កាព្រិល ត្រូវហើយ3ថ្ងៃមុននោះរៀមច្បងទាំងពីរបាន